សាច់បង្កករបស់ចែទូចកបបរកមិនឃើញសារធាតុគីមី តែកំហុសវេចខ្ចប់មិនស្តង់ដានិង7កុងតឺន័រទៀតកំពុងឃ្លុំបេ ជឿទៅឆាប់ចប់បើមិនជឿហ្នឹងគេថាយើងហ្នឹងញុះញង់នេះវាជាម្យ៉ាងទៀតខំប្រឹងឲ្យប្រជាពលរដ្ឋពីការជប់ប្រើប្រាស់ប៉ុន្តែអាអ្នកធំគួឆ្កែមួយចំនួនវានៅតែនាំចូលវាអត់មានពហិការរឿងអត់នាំចូលឲ្យនាំអីទេវានៅនាំចូលមកសេរីហើយខាងក្នុងនេះយើងអឺពហិការជប់ប្រើប្រាស់ប៉ុន្តែអាអ្នកធំគួឆ្កែមួយចំនួននៅនាំចូលបានមកសេរីនេះគឺជាប្រសាសន៍របស់អ្នកម្ដាយហ៊ុនស៊ីណាតគាត់និយាយបងប្អូនគិតយ៉ាងណាបងប្អូនគ្នាមើលមើលតាមមកពីអីគេហ៎ហើយសំខាន់ច្បាប់ទម្លាប់របស់គេរត់តាមគួយតាមអីគឺមានមកកាផ្លេម៉ងរបស់គេត្រឹមត្រូវអត់មានខុសច្បាប់ខុសអីទេណាអញ្ចឹងមានន័យថាវាសហការគ្នាល្អតាតាំងពីអ្នកនាំចូលតាំងពីពុនគយពុនដាពុនអីណានិយាយទៅចូលនិយាយទៅច្បាប់ទម្លាប់របស់គេធ្វើឲ្យមកកាផ្លេម៉ងអញ្ចឹងគេអត់ខុសទៀតអត់ខុសទេឃើញទេចឹងបងប្អូនគិតទាំងអស់គ្នាមិនដែរប៉ុន្តែខ្ញុំពេញចិត្តនៅមួយឃ្លារបស់គាត់ទេអាពួកតែអាពួកអ្នកធំខួឆ្កែមួយចំនួនអូហាពាក្យហ្នឹងលយបរយវាហ្នឹងវាមិនពហិការទេវានៅតែនាំចូលមកសេរីអូអ្នកម្ដាយនិយាយមួយម៉ាត់នេះនិយាយទៅចុកចុយអាហើយនិយាយទៅពេញចិត្តអូល្អល្អមកមកឃ្លាហ្នឹងនិយាយទៅសប្បាយចិត្តប្រយបងប្អូនគិតយ៉ាងណាបងប្អូនគ្នា